អូយបងប្អូនអើយមកពី concert ឬមួយសក់មកពីឧត្តរមានជ័យឥឡូវនេះចូលខេត្តសៀមរាបបន្តិចហើយឥឡូវមកដល់ភូមិព្រះដាក់ហើយឥឡូវឃើញឃើញថ្មីទៀតហើយទៅលោថាខ្ញុំមកដូចថាអត់សូវបានដើរលេងច្រើនហើយឃើញកន្លែងគាត់មានតែចម្លាក់ស្បែកឥឡូវយើងទៅជួបគាត់អស់បងប្អូនគាត់នៅក្នុងហ្នឹងគាត់កំពុងតែធ្វើបណ្ដោយអូមួយថ្ងៃហ្នឹងណាអូរូបហ្នឹងធ្វើមួយថ្ងៃមិនហើយហ៎បើ3ថ្ងៃ4ថ្ងៃមិនហើយមិនបាន free ចឹងខ្ញុំអត់ទិញផងមិនបាន free នេះ។ អត់ទេស្អីដែរ ភ្លេចឈ្មោះអូយចប់ទៅចឹងតែដល់ដល់ស្គាល់ឈ្មោះមកមកឥឡូវចូលវីដេអូហ្នឹងមកអឺចង់និយាយថាចេះយើងលក់នៅណាទីតាំងឬមួយក៏គាត់បងប្អូនទាំងអស់គ្នាគាត់ចង់ទិញអីយើងលេខទូរស័ព្ទឬមួយចាចា សាប់សូនតែໄວមកតាមប្រាក់តាមមុនតាមលេខហ្នឹង។ លេខនឹងដែរអញ្ចឹងបងប្អូនទាំងអស់គ្នាចង់ទិញមួយចំណស្បែកគាត់យើងបងប្អូនស្អាតខ្លាំងណាស់ណានេះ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 ឲ្យមើលស្អាតខ្លាំងណាស់ណាចាត្រូវការអីអាចតាក់ទងគាត់បានព្រោះអីចង់និយាយថាយើង support ជាមួយនឹង business ខ្មែរយើងឲ្យស្អាតស្អាតខ្លាំងនេះបងប្អូនទាំងអស់គ្នាគាត់អាចឆ្នៃក្លាយទៅជាបតោងសោបានឲ្យតម្លៃត្រឹមតែ5000 8000អីទេចឹងបងប្អូនទាំងអស់គ្នាអាចមកកំសាន្តហើយទិញទុកជាអនុស្សាវរីយ៍បាន។